សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាឥឡូវមកកាន់ Channel Admin សាជាថ្មីទៀតហើយគឺ Admin លើកយកនៅប្រធានបទមួយដែលនិយាយអំពីខំប្រឹងស្ងាត់ឲ្យមានផ្លែផ្កាពេលនៅក្មេងរៀននិយាយថា yes ឲ្យច្រើនជាង less ពេលនៅក្មេងចូលចិត្តឆ្លើយតបភ្លាមពេលដែលខ្លួនជួបរឿងមិនពេញចិត្តតែដល់វ័យមួយអ្នកនឹងមានរបៀបឆ្លើយតបថ្មីគឺការស្ងប់ស្ងាត់ចេះទ្រាំទ្រស្ដាប់មិនថាវាខុសឬត្រូវវ័យនោះក៏ដោយក៏មិនងាយនឹងប្រតិកម្មចំពោះរឿងផ្ដេសផ្ដាសពេលវេលានឹងបង្រៀនមនុស្សឲ្យចេះគ្រប់គ្រងស្ថានភាពគ្រប់គ្រងអារម្មណ៍រៀនបិទមាត់បើទោះបីជាខ្លួនមិនចូលចិត្តរឿងនោះក៏ដោយចេះបត់បែនតាមស្ថានភាពរស់នៅធម្មតាក្រោយពេលឆ្លងកាត់សង្គមរស់នៅពីមួយថ្ងៃទៅមួយថ្ងៃចិត្តគំនិតក៏កាន់តែចាស់ទុំទៅតាមរបៀបដែលអ្នកចង់បានមនុស្សចាស់ធ្លាប់ក្មេងតែក្មេងមិនធ្លាប់ចាស់ទេមនុស្សចាស់ជំហានមុនមួយជំហានក៏ចេញដំណើរដឹងរឿងរ៉ាវច្រើនជាងក្មេងបើទោះបីជារឿងនោះមិនដូចគ្នាជាមួយនឹងស្ថានភាពដែលនៅក្មេងជំនាន់ក្រោយបានជួបតែបទពិសោធន៍នៅក្នុងការរស់នៅមិនខុសគ្នាទេវ័យនៅក្មេងចេះស្ដាប់មតិយោបល់គេឲ្យបានច្រើននៅក្មេងរៀននិយាយថា yes ឲ្យច្រើនជាងពាក្យថា lessនៅក្មេងរៀនមានគោលដៅដឹកនាំគេនាពេលខាងមុខបើមិនដឹកនាំគេយ៉ាងហោចណាស់ក៏អាចដឹកនាំគ្រួសារខ្លួនឯងបានមួយល្អផងដែរចរិតមានមានះមិនអាចធ្វើឲ្យអ្នករីកចម្រើនទេចេះរៀបចំខ្លួនកុំអួតលោឡាតែជីវភាពប្រហោងក្នុងគំនិតក៏អន់លុយក៏អត់មាននេះជាបញ្ហាចម្បងដែលអ្នកត្រូវតែគិតអំពីជីវិតរស់នៅប្រចាំថ្ងៃរបស់អ្នក